ដែលពាក់ព័ន្ធទៅនឹងការចោរអប់រំផ្សព្វផ្សាយអំពីហានិភ័យនៃការបើកបរក្រោមឥទ្ធិពលគ្រឿងស្រវឹងនិងការបើកបរមិនពាក់មួកសុវត្ថិភាពលោកស្រីកុយវិសាអភិបាលរងក្រុងនឹងជានុប្រធានគណៈកម្មាធិការអនុសាខាការបើកបរកម្ពុជាក្រុងសៀមរាបមានប្រសាសន៍ថាដើម្បីឈានឆ្ពោះទៅរកការសម្រេចជោគជ័យនៃគោលដៅអនុវត្តសកម្មភាពរបស់គម្រោងសុវត្ថិភាពចរាចរណ៍នោះជាចាំបាច់គឺត្រូវតែមានការត្រួតពិនិត្យឡើងវិញអំពីតំបន់គោលដៅនិងការរៀ